មកឯមននោះគឺមានបានរបស់ដល់35000ដុល្លារក្នុងមួយខែណឹងបើតែខ្ញុំដឹង សម្រាប់សន្និសីទអាណានិយមស្វាគមន៍អ្នកមើលការបោដលំជាមួយនឹងវីដេអូថ្មីថ្ងៃនេះគឺខ្ញុំនឹងមកលើប្រធានប័ត្រមួយដែលខ្ញុំនឹងនិយាយអំពីមុខងារកើហៅថាចូលអាប់ដេតថ្មីរបស់ Facebook ដែលមានឈ្មោះថា Reel ដែលនោះបានដឹកថាកាលពីឆ្នាំទៅមុខងារមួយហ្នឹងគឺត្រូវបានឲ្យតែសាក់ល្បងនៅអាមេរិកហើយជាមួយនឹងការតែសាក់ល្បងត្បូងគេបំផុតគឺជា Beta គឺចេញពី Instagram សិនបន្ទាប់មកបានគេអាប់ដេតទៅកាន់ Facebook អឺដំណឹងប្រកាសជាថ្មីថារៀលគឺជាអ្វីអឺ Facebook ក៏សពថ្ងៃគឺមានធូលចំនួន3អាចអាចណាស់ធ្វើការរកប្រាក់ចំណូលបានគេថាមូលនៃឆ័យជាមួយនឹងក្រុមហ៊ុនមួយហ្នឹងដែលផ្ការផ្លាស់បដូរឈ្មោះអឺមានឈ្មោះថាជា Meta អឺការដែលដូរឈ្មោះហ្នឹងគឺអ្នកមិនដឹងគឺចំណាយថាតិកាប្រមាណជា5000ដុល្លារដើម្បីធ្វើការដូរឈ្មោះក្រុមហ៊ុនមួយហ្នឹងតែប៉ុន្តែ App App ជាមួយនឹងអឺ Domain Name គឺនៅដដែលគ្រាន់តែក្រុមហ៊ុនមួយហ្នឹងគឺមានឈ្មោះថា Meta យេ អញ្ចឹងធូរចំនួន3នេះគឺមានដូចជា Stream Add គឺជា app ដែលអាចហុត់នៅលើវីដេអូផ្សេងសម្រាប់ creator យើងដែលមានដូចជាវីដេអូ live ឬមកវីដេអូយើងផុសសម្រាប់ creator ផ្សេងៗហ្នឹងទៅប៉ុន្តែមុខងារ Stream Add ហ្នឹងគឺសត្វឆ្ងាយអត់ទាន់មាននៅប្រទេសខ្មែរយើងទេគឺមានតែនៅក្នុងអូខេប្រទេសដែលមានជាខ្មែររបស់យើងវាអត់ទាន់ available គង់ថានៅសត្វឆ្ងាយគឺភាសាខ្មែរត្រូវបានដាក់បញ្ចូលនៅក្នុងមុខងារ Stream Add ហ្នឹងហី ប៉ុន្តែសម្រាប់ប្រទេសយើងអត់តំបើចូលប៉ុន្តែមាន creator ខ្ញុំគ្រាន់តែខ្ញុំលើកមកណាមាន creator យើងធម្មធម្មមួយចំនួនដែលនៅខ្មែរគាត់អាចទទួលបានការសាក់ល្បងជាមួយនឹងមួយហ្នឹងហើយគាត់ក៏អាចប្រប្រាក់ចំនួនបានបណ្ដាបណ្ដាដែរ ហើយយោណាមួយខ្ញុំគាត់ចូលបានព័ត៌មានពីខាងទូកអាមេរិកគុំដែលគាត់បានប្រកាសមកថានៅក្នុងខែ4ហ្នឹងគឺក្រុមជនងងោះហ្នឹងចាប់ដល់ធ្វើការបងពុនក្នុងប្រទេសកម្ពុជាយើងជោះបានលើកថាមុខនេះមួយហ្នឹងអាចនឹងបញ្ចេញជាផ្លូវការនៅក្នុងប្រទេសកម្ពុជាយើងឆាប់ឆាប់ហ្នឹងឯងខ្ញុំគាត់សង្ឃឹមមកអញ្ចឹងណាអានេះអ្វីដែលយើងគ្រាន់តែមើលតាមព័ត៌មានដែលដូចជាមើលតាមសភាពចែកស្ដែងពី creator ធម្មៗមួយចំនួននៅក្នុងខ្មែរយើងដែលគាត់អាចដាក់ចំនួនទៅក្នុងខ្មែរយើងបានសម្រាប់បងបងអមតដែលគាត់រុ ខ uh, şey Bruno... yeah. hey ្ញុំគ like, ាត់អ yeah. so, uh, uh, uh yeah. uh, ាណា उंस ជាមួយនឹងអ្វីដែលខ្ញុំបានដឹងតែប៉ុណ្្នឹងឯងយេហើយធូលមកទៀតគឺមានឈ្មោះថា instant article instant article គឺសម្រាប់ឲ្យអ្នកដែលគាត់សរសេរអត្ថបទតាម website ថាម៉េចគាត់ឲ្យប្រាក់រកប្រាក់ចំនួនតាមរយៈការសរសេរទៅលើអត្ថបទបានអញ្ចឹងទៅយេអញ្ចឹងធូលទី3គឺជាធូលដែលតែតែចេញនេះគឺមានឈ្មោះថា real អឺមកសំញ mark សកម្មបទយេអឺអ្នកគាត់ដឹងណាគាត់ជាអ្នកគេឯងជា CEO នៃក្រុមហ៊ុន Facebook ជាអ្នកបង្កើត Facebook តាំងពីដើមមកក៏បានធ្វើការ announce នៅក្នុង account របស់ថានៅក្នុងថ្ងៃហ្នឹងគឺ real taiwan announce ចេញជាផ្លូវការសម្រាប់ global នៅយ៉ាងនៅលើទូទាំងសកលលោកអញ្ចឹងណាប៉ុន្តែចាច់ down អីអបីដោយមើជាស្ដាយនៅក្នុងអឺនៅក្នុង article របស់ Facebook គឺមានប្រមាណជា150ប្រទេសអ வை តែគួរឲ្យសោកស្ដាយគឺក្នុងហ្នឹងគឺអត់មានប្រទេសកម្ពុជាទេយេ មកហីរៀលហ្នឹងគឺមានតែនៅក្នុងដូចជាមានថៃមានវៀតណាមមានអីខ្ញុំលើរឿងហាមមកឬហើយឲ្យគេចេញមកខ្ញុំសង្ឃឹមថាគេនឹងរីលនឹងតាមយ៉ុន shop shop ក្នុងឯងប្រហែលជាអាចនឹងចាំពេលតែគេបងពុនហើយអញ្ចឹងណាអាហ្នឹងគេខ្ញុំអត់ច្បាស់ដែរតែខ្ញុំមកបញ្យល់បងប្អូននេះបញ្យល់ពីមុខងារហ្នឹងស្ិនតាមុខងារហ្នឹងវាមានចំណុចពិសេសគេខ្លះញ៉ែចាំទៅរៀលគេហៅថាជាបងយើងនិយាយអ accro ស្ដាប់ TikTok clone ម្ល៉េះចម្លងវិទីចប់មកអញ្ចឹងណានេះអត់បានដឹងហីអ្នកដែលគាត់ចេញវីដេអូខ្លីៗមកដំបូងណែមានភាពជោគជ័យជាងគេគឺ TikTok ដែលគាត់ធ្វើវីដេអូចាប់ពី30វិនាទីរហូតដល់15វិនាទីវីដេអូខ្លីៗ30វិនាទីឬមក60វិនាទីអញ្ចឹងទៅឥឡូវមានដល់5នាទីទៀតហើយយចៃដុតនេះ YouTube ក៏ release អាមុខងារមួយហ្នឹងគេហៅ YouTube Short នៅលើ YouTube មួយដែរបន្ទောင်း Facebook ចាប់ដាក់បង្កើតមុខងារមួយនោះទេដែលមានឈ្មោះថា real let the bones ហើយតែនៅលើ Instagram បន្ទាប់មកចាប់ដាក់តែនៅអាមរិកចឹងណាហើយឥឡូវនេះគឺមុខងារនេះគឺ art global ជាពិសេសអ្នកដែលគាត់អាចប្រព្រឹត្តជាមួយមុខងារមួយនោះដែលមានឈ្មោះថា real to me សម្រាប់ឲ្យអ្នកដែលគាត់ធ្វើជា creator គាត់អាចរកប្រាក់ចំណូលបានមុខងារមួយនោះគឺមានបានរហូតដល់35,000ដុល្លារក្នុងមួយខែណាដល់បាទចាំខ្ញុំដឹងហើយជាមួយនឹងអត្ថបទដែលខ្ញុំបានអានមកចឹងណា តែព័ត៌មានអអអឲ្យយកគួរសកស្ដាយមុខងៀមមួយហ្នឹងអត់តែមានប្រទេសនៅក្នុងប្រទេសកម្ពុជារបស់យើងឯងខ្ញុំសង្ឃឹមថាមុខងៀមមួយហ្នឹងនឹងដាក់ឲ្យតេសនៅក្នុងប្រទេសរបស់យើងដើម្បីឲ្យ creator របស់យើងគាត់អាចរកចំណូលបានកាន់តែច្រើនបន្ថែមវាជាពិសេសអ្នកដែលគាត់ធ្វើ video ឬ TikTok ឬអីចឹងទៅគាត់អាចមក purchase ជាមួយមុខងៀមហ្នឹងនៅ Facebook គាត់ក៏អាចធ្វើការ monetize ជាមួយនឹង video ខ្លីៗរបស់គាត់បានផងដែរអាចឲ្យគាត់រកចំណូលបានមួយបែបទីចឹងវាក៏ល្អដែរហើយខ្ញុំសង្ឃឹមថានេះពេលខាងមុខក៏ដូចជា stream ad ក៏ដូចជា instant article នឹងអាចបើកជាផ្លូវកានក្នុងប្រទេសកម្ពុជារបស់យើងព្រោះបច្ចុប្បន្នមុខងារទាំងអស់នោះគឺអាចបើកជាប្រភពជំនួញនោះបិញណាខ្មែរយើងបានបដាបដាពី creative ធម្មធម្មក៏ដោយជាញុំក៏យើងកំពុងធ្វើការបើកប៉ុន្តែរបស់ខ្ញុំខ្ញុំបាននិស្ស័យខ្ញុំផាត់ក្នុងជាមួយក្នុង Facebook ឯងប៉ុន្តែមុខងារ real នោះក៏ខ្ញុំបានដង្ហែតាំងពីមុនមកគេក៏ធ្លាប់ឲ្យ partner ផ្សេងគាត់ test បើកលើ Instagram បដោះអសនោះតាំងពីឆ្នាំទៅព្រោះប្រជុំតែកើតដល់ໃຫយទេតំដដល់ឥឡូវ អូ៎គេប្រឆាំងមុខងៀងជាផ្លូវការមែនទែនបងអាចសួរស្អប់ស្ដាយនៅក្នុងចំណោមក្លឹបវ៉ូលីនៅក្នុង150ប្រទេសហ្នឹងគឺអត់មានប្រទេសខ្មែរញឹមសង្ឃឹមមកគេនឹងដាក់បច្ចុះនៅក្នុងប្រទេសកម្ពុជាច្បាស់ៗហ្នឹងសម្រាប់មុខងៀងមួយហ្នឹងអ្នកទាំងអស់គ្នា so anyway អត់មានអីច្រើនទេអ្នកទាំងអស់គ្នាព្រោះនេះគឺជាឈុតថ្មីជាធូលីថ្មីដែលអាចយើងធ្វើការមកជាអាចយើងប្រាកដចំណូលបានមួយទៀតមួយបាតទៀតនៅក្នុងមុខងៀងមួយហ្នឹងចឹងណា yeah anyway អរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះខ្ញុំសង្ឃឹមថាខ្ញុំនឹងមានអ្វីអាប់ដេតថ្មីជូនអ្នកទាំងអស់គ្នាជឿនជោគជ័យនៅវីដេអូក្រោយទៀតបាយបាយ